Early. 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 សម្ដែងខ្លួនមិនតាន់បានហើយសមាធិសិលដូនមីសថ្ងៃអញ្ចឹងគឺថ្ងៃនេះយើងធ្វើបတ်បាសការប្រតនត្រៃហើយញាតិញោមសមាធិនៅសិល5នៅក្នុងរថយន្តទាំងអស់គ្នាព្រោះយើងធ្វើដំណើរតែថ្ងៃនេះទៅកាន់ទីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងមកកោះស្រីលង្កាលើកទី1បងហើយមាននៃមានសេចក្តីយ៉ាងណាខ្ញុំគណៈអាភិបនិងគណៈវិទ្យាព្រះអង្គនឹងរៀបរាប់ណាប្រគេនជូនដល់ញាតិញោមបានដឹងប្រវត្តិខ្លីហើយនឹងចំណាប់អារម្មណ៍ធម្មកថាដោយទុនចាស់នៅក្នុងរថយន្តរបស់យើងគណៈជាកិច្ចតទៅទៀតនេះសូមអរណនីនិមន្តលោកគ្រូចំការដងគ្រូចាន់សុជនដឹកនាំពុទ្ធបរិស័ទដើម្បីធ្វើវត្តនមស្ការប្រតនត្រៃហើយសូមនិមន្តលោកគ្រូមកថ្មីគិនជិនទៅណាហើយនឹងប្រទានសិលដល់ញាតិញោមហើយគ្រូរីបាយអាចជួយចម្រើនព្រះបរិត្តបានញាតិញោមសូមញាតិញោមសមាទានសិលហើយអរតនីប្រសងចម្រើនព្រះបរិត្តទៅលោកគ្រូរីបាយនឹងចម្រើនព្រះបរិត្តដឹកនាំប្រសងណាប្រគេនជូនញាតិញោមចំកម្មវិធីយើងចឹងណាគ្រូសាសនបណ្ឌិតដឹកនាំពុទ្ធបរិស័ទធ្វើបទមស្ការប្រតនត្រៃហើយញោមបាសិកាសុខលុនសមាធិដឹកនាំពុទ្ធបរិស័ទសមាទានសិលហើយគ្រូខៀងជិនមកក្រោយសម្បត្តិសានាមទីកន្លែងទីតាមវត្តនឹងការនិមន្តមកហើយក៏នឹងសម្ដែងប្រទាននៅសិលបន្ទាប់មកបានរឿងមួយទៀតបងគ្រូផ្លេចព្រោះអង្គអបផ្សេងទៅចាប់តាំងណាហើយបន្ទាប់មកទៀតហ្នឹងគឺនិមន្តប្រសងចម្រើនព្រះបរិត្តដឹកនាំដោយព្រះគ្រូរីបាយនឹងសម្ដែងនៅដឹកនាំពុទ្ធបរិស័ទសូត្រនឹងឲ្យសូមជម្រាបនឹងប្រគេនគុណចាស់ញាតិញោមដែលយើងផ្នែកសេវានេះគឺនៅសាលញោមប្រហែលជា5 6នាក់ជាមួយនឹងប្រសងសូមចាំប្រគេនដល់លោកប្អូនផងនៃផ្នែកសេវាកម្មសម្រាប់ចាត់ចែងរថយន្តសាគារជាដើមនៅក្នុងដំណើរធម្មយាត្រារបស់យើងតែអញ្ចឹងជាកិច្ចតទៅទៀតនេះសូមជម្រាបប៉ុណ្ណឹងប្រគេនប៉ុណ្ណឹងតទៅសូមអរតនីនិពន្ធលោកគ្រូសាសនបណ្ឌិតចាន់សុជនជំការដងដឹកនាំពុទ្ធបរិស័ទគ្រប់បាត់នមស្ការប្រតនត្រៃពោសូមអនុមោទនីដើម្បីទុកជាគ្រឿងការពាររៀងនៅឧបទ្រព
ចក្រៃកលកតៃទាំងឡាយទាំងពួងដែលបំរុងកើតមានឬក៏កើតមានយុយាដាស់មកហើយនោះក៏សូមឲ្យបងវាជាឆ្ងាយដោយគុណានុភាពនៃការកិរិយាធ្វើនៅរបស់សង្ឃាចំពោះគុណព្រះតនត្រៃដូចតទៅសូមអនុមោទនាសាធុកាសញ្ញំសោកវត្តិនៅព្រះឆ្នាំមាទាំង5ព្រះអង្គសូមយាងបារមីម្ចាស់ថ្លៃមកគង់នៅអ្នកកំឡងទីឋាននេះណាព្រះកកសន្តោព្រះកោនិកមនោព្រះកសបោសមណគោតំបរមពុទ្ធព្រះមេត្តាយោពោធិសត្វថ្លៃព្រមទាំងព្រះតោជាជ្រើបាវសំពេចក្រៃ 84,000 ធម្មខណ្ឌនោះនៃរបស់ចិនស្រីទីដីរលអង្គព្រមទាំងព្រះសង្ឃសាសាត្រង់ជាបតព្រះពុនលក្ខតនាប្រសើបំផនខ្ញុំសូមលំអន់កាយវាចាចិនដោយតេជះខ្ញុំលើកហាត់បង្គំនៅត្រៃរតនាសូមគំចាត់បងសុត្រនេនេតុសៅរគិវិលាទៅអងពុទ្ធសព្វាវតោអរហតោសម្មាសម្ពុទ្ធសនមោតោសព្វាវតោអរហតោសម្មាសម្ពុទ្ធសនមោតោសព្វាវតោអរហតោសម្មាសម្ពុទ្ធសនអមមានសរណង្កាយាមិសង្ឃានសរណង្កាយាមិគុតេយំបេពន្ធានសរណង្កាយាមិទុតេយំបេធម្មានសរណង្កាយាមិទុតេយំបេសង្ឃានសរណង្កាយាមិតតេយំបេពន្ធានសរណង្កាយមេតតេយំបេធម្មង សរណង កាយាមេតតេយំបេសង្ឃង សរណង កាយាមេ ឥតេបេសោភិក្ខវេអរហង សម្មាសម្ពុទ្ធោ វេជ្ជាចរណសម្បន្នោ សុគតោ អនន្តរោ ពុរិស្សតម្មសារតិសត្ថា ទេវមនុស្សានាង ពុន្ធោ ភិក្ខវេតិតំ អរហង សង្ឃោតំពុទ្ធំសិរសានមិមិតាញ្ចពុន្ធំឥមេសក្ការេអភិបុជ្ជយាមិវកតោកកវតាធម្មសន្តតិកោអកាលិកោអេបាសិកោអោបនយិកោប
ៃចាតាំងវេទិតាពោវិញ្ញោហៃតាំងស្វាកាតាទីគុណសង្យោតាំងសម្មំសិរសាអ្នកមេមេតាញ្ញធម្មំអិមេសការេអភិបោជយាមិភគវតោសាវកសង្ឃោអិជ្ជបដិបន្នោភគវតោសាវកសង្ឃោញាយបដិបន្នោភគវតោសាវកសង្ឃោសមីជិបដិបន្នោភគវតោសាវកសង្ឃោយតិទាំងចតារិបុរិសយុគៀនិអន្តបរិសពង្កលិយាឯបេកវេតោសាវកសង្ឃោអហណៃយោបាហណៃយោទេកេណៃយោអញ្ញលិករណៃយោអនន្តរង្គុញ្ញកតាំងលោកសាទិតាំងសុបដិបន្នាទិគុណសង្យតាំងសង្ឃាសិរសាអ្នកមេមេតាញ្ញសង្ឃាងអិមេសង្ការេអេអភិបុជយយាមិយុគបកោតិយងអេបេអបមៃយងកលង្ករន្តោអតិតង្ករានិកេតង្កតលងកេតាយនិយតានមោមហាករណកាសតាសំធម្មពន្ធនិសេវិតាំងយ៉ាងភវិភវង្កាចតជីវលោកោនមោអវេជាតិកលិសជាលង្វតានសណធម្មវរសតាសគុណេយោសីសមាធិបញ្ញាវិមោទញ្ញាណបពុតិយតតកេតញ្ញានិណង្កសលតិកលានតមរយសង្ឃានិរសានិមេមិអេចេវមៃចន្តនមាសណៃយងនមាសមនោរតនតយងយងបញ្ញាពិសន្តាំងវិបលង្ហលតង្កសានុភាវេនហតានតរិយោតយយចកុមាឯករាជាហរិសវណ្ណបតវបភិសោតាំងតាំងនមាសាហរិសវណ្ណបតវបភិសោតយយចកតាវិហរេមុតិវសង្ឃេព្រះមណវេតកុសាបធម្មេតេមេនមោតេចមំបាលេយន្តនមាតុពតិអនង្គមាតុពតិយនមោវិមតតានំនមោវិមតតិយាអិមង្សោបរតតੰកតវាមរចរតេសនាការណ
នុភិវេណអន្តោសព្វេឧបតតវេអនេកាអន្តរាយាភិវិនាសន្នោសេសតោដោយអនុភិបនៃកិរិយានមសកាទ្វាយបង្គំសូមអាយកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកោចោអាយិនាទៅកំបីមានសេសឡាយចណតកបយបតាចណបយសោកបតាចណិសោកអន្តសម្មេបិបាណេណោទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមអាយាសានបានសេចក្តីតងទៅដែលដល់ហើយនៅភ័យសូមអាយាសបតៃទៅដែលដល់ហើយនៅសេចក្តីសោកសូមអាយាសានបានសេចក្តីសោកទៅអស់សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធត្រង់ត្រាស់ថាលទ្ធិសន្តិបរង្គសុខំមានសេចក្តីសន្តតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុគោធនីសាធុសាធុសាធុចាំសូមអញ្ញោមតែសមាទានសិលណាខ្ញុំសុខលុតពេលណាខ្ញុំសុខលុតដាក់នាំជាចាសមាទានសិលអូដល់ហើយតែណាស់មកទៅយូរតែមកតេណាក៏បានទៀតសិលតែនៅណាចិត្តទុកយាយហ្នឹងអូខេសិនឆ្នៃសូមបរិបោសថាទៀតត្រូវរូសូមមេតាចង់ស្មារតីដើម្បីនឹងសមាធិលេខសិលអង្ការសមេយ៉ាងផនទេសិសុងវិសុងរាខណ្ណាថានៅសេចក្តីរាប់អានចំពោះញោមញាតិពុទ្ធបរិស័ទទាំងអស់ក៏ដែលបានរួមដំណើរជាមួយព្រះគុណម្ចាស់អស់អងហើយអាភិប
ដល់ព្រះនាមហ៊ិនជិនដល់បច្ច័យអធិការវត្តកបាកោះលំចិនដល់ហើយស្រុកកំណើតនៅស្រុកសិរិនធរខេត្តកំពង់ចាមផងហើយដោយការលវលធ្វើមានភារកិច្ចចាំបាច់មិនអាចខានបានក៏និមន្តធ្វើដំណើរមកក្រោយមកក្រោយគេម្សិលមិញនេះខ្ញុំណាបើតាមពិតត្រូវធ្វើដំណើរជាមួយញាតិញោមក៏ដោយអាត្មាលពលមិនអាចខានបានអញ្ចឹងក៏លើកពេលវេលាទៅទៅមកថ្ងៃគៀនេះទៅហើយអញ្ចឹងហើយសូមឲ្យញាតិញោមទាំងអស់តាំងចិត្តបើតាមបីទទួលនៅវិជ្ជាសិលក៏នមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សតេហិសរណាញ់កេចហាមិពុទ្ធំសរណាញ់កេចហាមិធម្មិសរណាញ់កេចហាមិធម្មិសរណាញ់កេចហាមិសង្ឃិសរណាញ់កេចហាមិសង្ឃិសរណាញ់កេចហាមិទុតិយំបេពុទ្ធិសរណាញ់កេចហាមិទុតិយំបេពុទ្ធិសរណាញ់កេចហាមិទុតិយំបេទហមិសរណាញ់កេចហាមិទុតិយំបេធម្មិសរណាញ់កេចហាមិទុតិយំបេសង្ឃិសរណាញ់កេចហាមិតតិចំបេពុទ្ធិហិសរណាញ់កេចហាមិតតិចំបេពុទ្ធិសរណាញ់កេចហាមិតតិចំបេទហមិសរណាញ់កេចហាមិតតិចំបេហមិសរណាញ់កេចហាមិតតិចំបេសង្ឃិសរណាញ់កេចហាមិតេសរណាញ់កេហណាញ់បរិបណ្ណាញ់បាណាតិបាតាវេរមណីសកាហាបតាញ់សម្មាទិយាមិបាណាតិបាតាវេរមណីសកាបតាញ់សម្មាទិយាអាតនីទាននីវេរមណីសកាហាបតាញ់សម្មាទិយាមិអតនីទាននីវេរមណីសកាបតាញ់សម្មាទិយាកាមេសមិច្ឆហាចារាវេរមណីសកាហាបតាញ់សម្មាទិយាមិសាវ
វាទីវេរមៈនេសកាហាបតេសម្មាទិយាមិសោរាមេរយៈមជ្ឈបមាទតហានាវេរមគ្គនិសកាហាបតេសម្មាទិយាមិសោរាមេរយៈមជ្ឈបមាទតហានាវេរមគ្គនិសកាបតេសម្មាទិយាមិនិមានិបញ្ចសកាហាបតេនិសាទុកញ្ញវាអបមាទេនៈនិចកលាញ់សមារខេតាពញ្ញសិលេនសកតัญយន្តេសិលេនភោគសម្បទាសិលេនណពុតัญយន្តេតាសមាសិលังវិសោធិយេតមេង កេ នវន្តេ ហង បាត បាង សង វរស តមេង ពន្ធេ យោ កលិតា តោ សោ ពុទ្ធោ ខមេត តាង មេមេង អត តមេង កេ នវន្តេ ហង ធម្មញ ចតុវិតតាម បរិង សំមេ យោ កលិតា តោ សោ សង ឃមោណាលោកគ្រូលោកគ្រូរេតបាយពីហាញាសម្បិសម្បត្តិចុះយាសម្បត្តិទុក្ខវិនិស័យបរតនាគ្រូធម្មាញាតលាគោពិបត្តិបដិទាហាញាសម្បិសម្បត្តិចុះយាសម្បត្តិយាវិនិស័យបរតនាគ្រូធម្មាញាតលាវេបត្តិបដិទាសាបេរោកវិនិស្ស័យបរតាគ្រូធម្មាញាតលាអាចារ្យស្រីមិនធម្មតាទេអាគាត់ខ្វាយទៅទេណាចឹងសុំរដ្ឋនីយមន្តណាលោកគ្រូម្ចាស់វត្តរីបាយដើម្បីសម្ដែងឡាននេះសបោកំពង់ចាមបរិទ្ធានិពន្ធសូមអនុមោទនីសាធុឡាក់ម៉ោងក៏ល្អដែរទៀតសូត្របានឡាក់ម៉ោងសូត្របានក៏ពុទ្ធរាយពេញហ្នឹងសូត្រទៅទៅប្រាប់លោកទៀតណាមេមោតសម្យតោអរណាហោសម្មាសម្ពន្ធាសញ្ញមោតសម្ភកវេតោអរហតោសម្មាសម្ពុទ្ធាសនមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសរ
ណំកាច្ឆាមិធម្មំសរណំកាច្ឆាមិសង្ឃំសរណំកាច្ឆាមិទុតិយំបពុទ្ធំសរណំកាច្ឆាសរណំកាច្ឆាមិទុតិយំបសង្ឃំសរណំកាច្ឆាមិតតិយំបពុទ្ធំកាច្ឆាមិតតិយំបធម្មំសរណំកាច្ឆាមិតតិយំបសង្ឃំសរណំកាច្ឆាមិអតវេសញ្ចទ្វេតសញ្ចសហសកេបញ្ចសតសហសានិណមេអហង្តេសង្ធម្មញ្ចសង្ខញ្ចអតរេណណមេមិហង្នមការានុភាវេនឧបតវេអនេកាអន្តរាយយាបវិនាសន្តោអសេសតោសម្ពុទ្ធេអញ្ញាសញ្ចចតវិសតិសហសកេតសសតសហសានិណមិយមិសរសានធម្មញ្ចសង្ខញ្ចអតរេណណមិយមិហំនមការានុភាវេណហំឧបតវេអនេកាអន្តរាយាបវិនាសន្តោអសេសតោសម្ពុទ្ធេនវត្តរសតេអតចន្វេសតេសតសហសានិលមិយមិសរសាហង្តេសង្ធម្មញ្ចសង្ខញ្ចអតរេណណមិយមិហំនោភាវេណហន្ត្វាសប្បេឧបតវេអនេកាអន្តរាយបេវិនាសន្តោអសេសតោតេចតាទេសរណសរណាឯតលោកន្តរេវៈភូមិយភូមិយចតេវៈគុណកនកហណាព្យាវតាសំឯតេអាយន្តតេវៈវរកនកមេយេមេររិយេវសន្តាសន្តាសន្តាសហេតំមុនិវរវចនំសម្មាគមសម្មាគមសัพเพសច្ចកវាលេសយខាទេវៈចប្រមុនោយ៉ាងអមហេហេកតាំងបញ្ញាសัพพសម្បតិសង្ឃំបេតាំងអនុមោទធ្វាសម្មាគិសាសនេរតាបមាតរេតាអន្តោអរខាសវិសេសច្ចលោកាសវតិភវតសัพเพតិអសាសនំបច្ចលោកាញ្ចទេវរៈខន្ធសัพเพតិអសាធម្មបសខៃសัพเพ
បរិវារេអតនោអនេកាសមនិហន្តសហសាបេញាតភិយញ្ចទ្វេតសវាសានិចន្តយងសសទេវកាយន្តយន្តបិណេវជានំសមង្កលាចកវាលសហសេសតសសយេនតតកំអលង្ការតញ្ញាវប្រមនិវេសនំយ៉ាងលោកនិយតោទេសេសេសបបបវិនិសនំយ៉ាងសទ្វាអេមញ្ចន្តសង្ឃយានរិយអេវមេតិកណោតមមង្កលន្តំភណមេហេវិហារតិចេតវនេអនាថបណ្ឌិកាសអារាមេអថខោអញ្ញតរាទេវតាអភិកន្តាយរន្តវលកបញ្ចតវនងអភិសេទវាយេនភគវិតេនុបសង្ឃមិឧបសង្ឃមទ្វាភគវន្តំតេតវ៉ាឯកមន្តាអតេសឯកមន្តាទេតាខាសទេវតាភគវន្តាគិថាយអច្ឆភិយសេមនុស្សាចមង្កលានិអចន្តយងអកង្ខមានាសាថានិងប្រហេមង្កលមតតមំសេវនាចពាលានិងបណ្ឌិតានិងចេសវនាបុជាចបុជនិយានិងអេតមង្កលមតតមំបតេរោបតេសវិសាចបពេចកតបញ្ញតាអតសម្មាបណៃតិចអេតមំគលមតមំពាអសច្ចញ្ញសបញ្ចវិនយោចចសកេតាសភិសេតាចយាវិជាអេតមំគលមតមំមេតាបេតឧបធានំបតតិរាសសង្កហោអនាគលាចកម្មន្តាអេតមំគលមតមំយានัญចតិអមចរិយាចញ្ញតកានัญចសង្កអោអនវៃជានិកម្មានិអេតមំកលមតមំអរតៃវិរតៃបាបមជ្ឈបានាចសញ្ញមោអបមតោធម្មេសអេតមំកលមតមំគិរវោចនិវេតោចសន្តតៃយកតញ្ញតាកលនធម្មសវនំអេតមំកលមតមំយសាវចាសតាសមណានាយតេសនង្កាលេនធម្មសាកាចាឯតមំកលមតមំតាយប្រមាចរិយញ្ញចរិយាសច្ចានតេសនង្នពិនសច្ចកិរិយាចឯតមំកលមតមំបោថាសលកធម្មេចតញ្ញាសនកម្មតេអសោកលវិរិយង្គមំតមំកលមតមំឯតតិសានិកាទ្វាមសប្បតមបរាជិតាសប្បតសោភង្គឆន្ទតន្តេសង្មង្គលមតមន្តេមិនធានអ្នកតោប
បាតាយតតកតាសតិសបារមេយាទសឧបបារមេយាទសបរមត្ថបារមេយាបញ្ចមហាបរិច្ចកេតសោភវេកេភវេកន្តัญជាតង្ហភិណកមនង បធានចរិយង ពោធិបលង កេមេរវជយង សព្វញ្ញតញ្ញាណំ កតរធមេតសាពេពមេពតគុណេអវៃចេទ្វាវេសាលិយតេសបាការន្តរេសតិយមរតតង បរតតង ករន្តោ អាយាស្មា រាវិយការញ្ញចតតង ឧបតពេទ្វាកោ ទេសតិសហសេសជ្ជកវាលេសទេវតាយាសានំបដកំហន្តិយញ្ញវេសាមនសតពេកសម្ពូតន្តវិធម្មយង កបមន្តរធិបេសបរតន្តំបានមេហេសិយាងវិហរតិសពតនេមិកតិយេតត្រកោភិកវេបញ្ចវគិយេភិក្ខុអមន្តេសទ្វេមេវេអន្តបំបចិតនណសេវិតាពិយវេទ្វេយោចាយង កម្មេសុកម្មសុខលិកានុយោគោអាយនិរិយអនរិយអនតសញ្ញតោយុចាយង អតកលមថានយោគោទុក្ខោ អនរិយអនតសញ្ញតោឯតេតេកោភិក្ខវេឧបោអន្តេអនុបក្ខមមជ្ឈិមាបដិបត្តិយតថាគតេនអបិសម្ពុទ្ធាករណីញាណករណីអបសម័យបញ្ញាយិនសម្ពុទ្ធាយណភិញ្ញាយសង្វន